ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែល នៅក្នុងប្រអប់យើងទទួលបានទ្រព្យសម្បត្តិដុំសាក់ល្បឿនលឿន30W ខ្សែសាក់USB Type-A ទៅកាន់Type-C និងខេសថ្លាមួយសម្រាប់រូបរាងខាងក្រៅរបស់វាដូចទៅនឹងសេមីដុំមួយផ្សេងទៀតដែរវាមានរាងស្ដើងនិងស្រាលខ្លាំងត្រឹមតែ 5.5 inch ជាប្រភេទ AMOLED មានទំហំ 6.53 inch មានកម្រិតបង្ហាញ Full HD+ 18.4 pixel ដែលអាចបង្ហាញពណ៌រហូតដល់ទៅ1000000 ពណ៌និងសុផត HDR10+ ក៏ដូចជាមុខងារ Dolby Vision អេក្រង់នេះមានរីហ្វ្រេសរ៉េតកៅសិបហឺតនិងមានដងស៊ីតេអេក្រង់400 ppi មានកម្រិតពន្លឺ500 nits និងប្រភពវេបសាយមួយចំនួនបានបញ្ជាក់ថាវាអាចជះពន្លឺរហូតដល់ទៅ800 nits វាក៏មានប្រព័ន្ធការពារទឹកនិងធូលីIP 50 ដែលអាចការពារពីការសាចទឹកនិងទឹកភ្លៀងជាដើមយើងក៏ឃើញមានប៊ូតុងដំឡើងនិងបន្ថយសំឡេងនិងប៊ូតុងPower ភ្ជាប់មកជាមួយនឹងបន្ទះ Scan ក្រយ៉ាដៃនៅផ្នែកខាងស្ដាំហើយអូ ចំណុចពិសេសនៃសេមីដុំមួយLiFi GNA នេះគឺវាមានកាមេរ៉ាខាងក្រោយចំនួន3គ្រាប់ដែលធ្វើការបានល្អទាំងការថតរូបនិងវីដេអូកាមេរ៉ាខាងក្រោយនេះមានសណ្ឋានផុសឡើងដែលមានស៊ុមរាងបួនជ្រុងមូលហើយមានពីរស្រទាប់ដែលស៊ុមពណ៌ខ្មៅហុំព័ទ្ធកាមេរ៉ាគោលមានទំហំ 64 មេហ្គាពិកសែលអភិជើមួយ.8ជាលែនទូលាយ 26.6 mm និងកាមេរ៉ាមួយគ្រាប់ទៀតជាលែនតេឡេហ្វូតូម៉ាក្រូដែលមានទំហំ 5 មេហ្គាពិកសែលអភិជើ 2.4 ដែលការថតរូបភាពពីឡេនម៉ាក្រូចាប់យករូបភាពនឹងទឹកពណ៌បានដិតល្អហើយរូបភាពដែលថតចេញមកគឺច្បាស់ចែកពណ៌បានត្រឹមត្រូវនិងបង្ហាញឌីថែលបានច្បាស់ល្អហើយដែលថាល្អនោះវាធ្វើការល្អបានទាំងពេលថ្ងៃនិងនៅពេលយប់សម្រាប់ការថតរូបផ័រទ្រេតវាសម្គាល់ស្នាមត្រេះបានល្អថែមទាំងអាចឲ្យយើងកំណត់ភាពព្រាលបន្ទាប់ពីថតថែមទៀតផងសម្រាប់ការថតវីដេអូវិញវាអាចថតដល់កម្រិត 4K 30 frames ជាមួយនឹងប្រព័ន្ធទប់លំនឹងដ៏ល្អមួយផងដែរយើងក៏អាចថតរូបភាពពីឡេនម៉ាក្រូចាប់យករូបភាពនឹងទឹកពណ៌បានដិតល្អហើយរូបភាពដែលថតចេញមកគឺច្បាស់ចែកពណ៌បានត្រឹមត្រូវនិងបង្ហាញឌីថែលបានច្បាស់ល្អហើយដែលថាល្អនោះវាធ្វើការល្អបានទាំងពេលថ្ងៃនិងនៅពេលយប់សម្រាប់ការថតរូបផ័រទ្រេតវាសម្គាល់ស្នាមត្រេះបានល្អថែមទាំងអាចឲ្យយើងកំណត់ភាពព្រាលបន្ទាប់ពីថតថែមទៀតផងសម្រាប់ការថតវីដេអូវិញវាអាចថតដល់កម្រ
ដែលមាន effect កាត់តបានមួយអែមដោយគ្រាន់តែយើងជ្រើសរើសយក style ណាមួយដែលយើងពេញចិត្តហើយ style នីមួយនីមួយបានបញ្ជាក់ពីប្រភេទភ្លេងចំនួនប្លង់ដែលត្រូវថតនិងរយៈពេលនៃវីដេអូដែលថតសម្រាប់ផងដែរអញ្ចឹងវាមិនពិបាកទេយើងអាចប្រើមុខនេះសម្រាប់ការថតបែប storytell ឬអាចថតផលិតផលបានថែមទៀតផងចំពោះកាមេរ៉ាផ្នែកខាងមុខវិញវាមានឡេនទម្លុះអេក្រង់ចំហៀងផ្នែកខាងឆ្វេងមានទំហំ20មេហ្គាពិកសែល aperture 2.2 វាថតបានប្លង់ទលីកូសុំក្នុងកម្រិតឡេន27មីលីម៉ែត្រវាធ្វើការបានល្អទាំងការថតរូបធម្មតានិងរូប portrait និងការថតវីដេអូវាអាចថតក្នុងកម្រិត Full HD 60 frame ទូរស័ព្ទនេះមានទំហំថ្ម4250មីលីអំពែជាមួយល្បឿនសាក33វ៉ាត់តែសម្រាប់ការសាកពី0ទៅ 100% វាចំណាយពេលប្រហែល1ម៉ោង10នាទី Xiaomi 11 Lite 5G NE មានតម្លៃចាប់ពី369ដុល្លារដែលវាមាន RAM ទំហំ 8GB និងទំហំផ្ទុកមានជម្រើស 128GB និង 256GB សរុបមកទូរស័ព្ទដៃ Xiaomi 11 Lite 5G NE ជាទូរស័ព្ទដៃកម្រិតមធ្យមមានមុខងារសម្បូរបែបមានរូបរាងស្រស់ស្អាតមានកម្លាំងម៉ាស៊ីនខ្លាំងបង្គានិងមានតម្លៃសមរម្យអាចទទួលយកបានអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់អ្នកទាំងអស់គ្នាបើពេញចិត្តសូមចុចប៊ូតុង Follow Subscribe Channel B Vintage ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់